គាត់មកយកផិនខ្ញុំចឹងអាណិតខ្ញុំទេខ្ញុំខំប្រឹងណាតាំងពីបាត់ដៃទៅទេរហូតដល់មានទាំងឈឺទាំងគ្រុនហើយទៅមួយខែមិនដែរចាយច្រើនទេមួយអាទិត្យអីពងទៀមទាំងមួយអាទិត្យក៏មានដែរ បងប្អូនសម័យនេះកុំសូវទុកចិត្តនរណាខ្លាំងពេកក្រៅពីខ្លួនឯងព្រោះយើងអត់អាចមើលចិត្តមនុស្សធ្លុះទេអត់ដឹងថាតើគេមានបំណងល្អមកលើយើងឬក៏បំណងអាក្រក់ជាក់ស្ដែងដូចបងប្រុសបងស្រីពីរនាក់ក៏ត្រូវបានអ្នករាប់អានគ្នាធ្វើការជាមួយធ្វើស៊ីវិដាច់ម៉ូតូដោយខ្ចីម៉ូតូនឹងទៅទិញអីញ៉ាំមួយផ្លែតតាំងពីថ្ងៃទី23រហូតដល់ថ្ងៃនេះគឺមិនទាន់យកមកវិញទេគឺបាត់ដំណឹងសូន្យឈឹងតែម្ដងហើយដោយឡែកគាត់បានទៅដាក់ពាក្យបណ្ដឹងរួចរាល់ហើយហើយការដែលបានបាត់ភ្លាមភ្លាមដឹងតំណឹងណាខាងប្តីអត់ប្រាប់ប្រពន្ធទេ ជាយាមលាក់ប្រពន្ធថាអូនអើយម៉ូតូយើងត្រូវបានមេខ្ចីយកទៅស្រុកយកមួយយកពីរព្រោះកន្លងមកមេធ្លាប់ខ្ចីដែរប៉ុន្តែដល់ពេលបងប្រុសនេះគាត់ចាំមើលបាត់ទៅចាំបាត់ចាំបាត់ក៏សម្រេចចិត្តប្រាប់ប្រពន្ធត្រង់អូនអើយយកกระดาษដែលយើងបង់រំលោះមកមើលមើលថាតើបង់បានប្រមាណខែហើយអូនព្រោះឥឡូវម៉ូតូយើងត្រូវបានគេខ្ចីឥឡូវគេស៊ីដាច់បាត់ហើយប្រពន្ធនេះធ្លាក់ថ្លើមក៏ដូចបងប្អូនប្រិយមិត្តព្រោះគាត់ខំតម្រាំតែបានម៉ូតូមួយគ្រឿងនេះមកគឺមិនងាយទេប៉ុន្តែចុងក្រោយបាយជាគេធ្វើស៊ីម៉ូតូគាត់ទៅអត់យើងសង្ឃឹមថាបុគ្គលដែលបានយកម៉ូតូរបស់បងប្រុសទៅ ប្រសិនបើបានឃើញព័ត៌មាននេះហើយហ៎បងបែងមិនម៉ែអីយកម៉ូតូឲ្យគេវិញទៅប្រទេសមានច្បាប់គ្រួសារមានវិន័យបែងគុំគិតថាបែងអាចរត់គេចរួចបានរហូតឯសោះដរាបណាផែនដីនៅតែដើរវិលជុំនៅតែមានវង្វង់មូលវាគង់តែមានថ្ងៃណាមួយជួបគ្នាឬមួយក៏ជ្រុះគ្នាដល់ចៃដន្យទេមិនបែងយកម៉ូតូគេហើយបែងសងំបាត់មុខឈឹងពីភពផែនដីនឹងឯណាបងអញ្ចឹងបែងគិតត្រង់ចំណុចនឹងឡើងវិញបើអាចយកម៉ូតូឲ្យម្ចាស់គេវិញណាតន់គេមិនទៅខឹងសបាយបែងណាស់ណាទេ សាប៊ូកក់សក់ Starcare នាំចូលពីប្រទេសអង់គ្លេសផ្កាឈូកព្យាបាលសក់ខូចពណ៌ខៀវព្យាបាលសក់ឡើងប្រេងពណ៌លឿងព្យាបាលសក់អង្គែពណ៌ស្វាយព្យាបាលសក់ជ្រុះទំនុកចិត្តសម្រាប់អ្នកប្រើប្រាស់ បងប្រុសបងស្រីមានរឿងអីដែរមកជួបខ្ញុំនៅថ្ងៃនេះ បាត់ម៉ូតូបង ម៉ូតូនឹងយ៉ាងម៉េចបានបានបាត់ ស៊ូបអីខ្ញុំមិនក៏ដឹងគាត់ បងម៉ូតូនឹងយ៉ាងម៉េចបានបានបាត់ អ្នកធ្វើការជាមួយខ្ចីទៅទិញអីហូបបង អូអ្នកធ្វើការជាមួយរាប់អានគ្នាស្គាល់គ្នាហ្នឹងអី បាទ ហើយយើងស្គាល់គាត់បានរយៈពេលប្រហែលខែហើយស្គាល់គាត់តាមរយៈអ្នកណា ខ្ញុំស្គាល់តាមម្នាក់មិត្តភក្តិខ្ញុំដែលធ្វើការនៅហ្នឹង មិត្តភ័ក្តិដែលយើងស្គាល់ហ្នឹងប្រហែលឆ្នាំ ស្គាល់ពី3ឆ្នាំហើយបង ពី3ឆ្នាំហើយចុះអ្នកដែលយកម៉ូតូយើងទៅនេះយើងស្គាល់បានប្រហែលខែ 7 8ថ្ងៃបង ហើយមិនបានគាត់យកម៉ូតូយើងទៅបាត់ គាត់ថាសុកខ្ចីជិះទៅទិញអីហូបផ្លែ ម៉ូតូយើងប្រភេទម៉ូតូអីដែរ អសង្022 នៅពេលដែលគាត់ខ្ចីភ្លាមភ្លាមហ្នឹងតើតើយើងបានទៅដាក់ពាក្យបណ្ដឹងភ្លាមភ្លាមឬមួយក៏យើងរងចាំប្រហែលថ្ងៃបន្តិចដែរ អត់បងខ្ញុំចាំរហូតបាន3ថ្ងៃ 3ថ្ងៃអញ្ចឹងនៅពេលដែលយើងបាត់ហ្នឹងយើងបានជម្រាបប្រាប់ប្រពន្ធភ្លាមភ្លាមអត់ អត់ហូ អាអញ្ចឹងមានយើងបាត់ហ្នឹងយើងកុហកប្រពន្ធសិនទៀត បាទ យើងកុហកប្រពន្ធថាម៉េច ខ្ញុំគាត់ថាមេខ្ចីជិះទៅស្រុក អូហើយខាងប្រពន្ធនៅពេលដែលលឺប្តីនិយាយអញ្ចឹងក៏ជឿដែរអត់ ជឿព្រោះអីមេធ្លាប់ខ្ចីទៅតែម្ដងគាត់ខ្ចីយកទៅស្រុក ហើយដល់ពេលប្តីកុហកអញ្ចឹងមានបានសង្ស័យអីអត់ អត់ផងអត់សង្ស័យអីផង ហើយដល់ថ្ងៃទីប្រហែលទើបប្តីសម្រេចចិត្តនៅក្នុងការប្រាប់ការពិត ដល់ថ្ងៃ26ថ្ងៃអាទិត្យគាត់ប្រាប់ថាឲ្យយកกระดาษបងមកមកមើលថាខ្ញុំថាកើតអីអឺម៉ូតូគេខ្ចីយកទៅទិញអីហូបរួចទៅអត់ឃើញយកមកវិញហើយថាខ្ញុំថានិយាយមេខ្ចីទៅអីគាត់កុហកតាគាត់ថាអត់ហ៊ានប្រាប់ខ្លាចខ្ញុំបាក់ចិត្តខ្លាចធ្វើការអត់កើតខ្លាចដេកយំបាក់ចិត្តទៅខ្លាចឈឺខ្លាចអីខ្ញុំគាត់ហ៊ានប្រាប់ខ្ញុំ តែឥឡូវហ្នឹងគឺច្បាស់ហើយថាម៉ូតូហ្នឹងអ្នកផ្សេងខ្ចីមិនមែនមេយើងទេ ចា បានបាត់ហើយ ចា ហើយម៉ូតូយើងហ្នឹងបងរំលោះដាច់ហើយនៅ នៅ នៅសល់ប្រហែលខែទៀត សល់2ឆ្នាំទៀត 2ឆ្នាំទៀត ចា ម៉ូតូសូន្យប្រហែល 022 អញ្ចឹងមានថាឥឡូវនេះបន្ទុកយើងធ្វើត្បិតបើគេលួចម៉ូតូបាត់ក៏ដោយគឺយើងនៅតែរ៉ាប់រងនៅក្នុងការបង់បន្ត ចា តើបងអូនមានពាក្យពេចន៍អីដើម្បីផ្ដាំផ្ញើទៅដល់ជនដែលបានធ្វើការខ្ចីម៉ូតូយើងទៅបាត់នេះទេ ចង់ផ្ដាំទៅគាត់ថាឲ្យយកម៉ូតូមកឲ្យខ្ញុំវិញខ្ញុំអត់មានម៉ូតូជឿទៅត្រូវការទេពួកឯងខ្ញុំបងមលុះគេទេនាំតបងបាននឹងក៏វេទនាដែរខ្ញុំមិនមែនដើរទៅនេះស្រួលស្រួលទេខ្ញុំអត់លុយដែរពួកឯងខ្ញុំមានគ្រួសារមានកូនញ៉ាកូននៅម៉ែទៀតឲ្យម៉ែមើលឲ្យហើយគាត់មកយកផិនខ្ញុំចឹងអាណិតខ្ញុំទេខ្ញុំខំតែពិបាកដៃទៅទេឡើយដល់មានប៉ុណ្ណឹងហើយមកយករបស់ខ្ញុំទៀតមួយខែមិនដែរចាយច្រើនទេមួយអាទិត្យអីពងទៀមទាំងមួយអាទិត្យក៏មានដែរហើយគាត់អាណិតខ្ញុំតិចសុំតែម៉ូតូខ្ញុំមកវិញបានហើយខ្ញុំមិនចង់បានអីទេខ្ញុំអត់ចង់មានរឿងមួយគាត់អត់ចង់អីទាំងអស់ចង់បានតែម៉ូតូខ្ញុំមកវិញទេ បុគ្គលដែលបានយករបស់យើងទៅនឹងតើតើមានឈ្មោះអីដែរបងស្រី ខ្ញុំអត់សូវស្គាល់ទេព្រោះអីខ្ញុំមិនដែលទៅកន្លែងធ្វើការហងតប្តីខ្ញុំមិនស្គាល់គាត់ខ្ញុំអត់ស្គាល់ទេខ្ញុំនៅធ្វើការរោងចក្រនៅអីនេះហ្នឹងនៅផ្សារទាំងបៃតងឯនេះហ៎ប្តីខ្ញុំធ្វើនៅតាំងកសាំង តែឥឡូវនេះយើងអត់ចង់បានអីទេគ្រាន់តែថាធ្វើម៉េច ឲ្យគាត់នឹងយកតែម៉ូតូយើងវិញមកយើងនឹងធ្វើការដកពាក្យបណ្ដឹងឲ្យគាត់ ចាឲ្យតែគាត់យកម៉ូតូមកឲ្យខ្ញុំមកខ្ញុំដកពាក្យបណ្ដឹងវិញហើយខ្ញុំអត់ចង់មានរឿងវែងឆ្ងាយទេពួកឯងខ្ញុំអត់ម៉ូតូជិះទៅធ្វើការត្រូវបង់ធនាគារត្រូវត្រាប់រងឲ្យកូននៅស្រុកឲ្យទៅនៅខ្ទប់ជួលនៅអីចឹងខ្ញុំអត់ហ៊ានឈុំមេដាក់ច្បាប់សុំមេអីទេខ្ញុំប្រឹងធ្វើការតាំងតែពេលបាត់ចឹងក៏ខ្ញុំនៅតែធ្វើការដែរខ្ញុំអត់មានពេលសម្រាប់ទេខ្លាចដាច់លុយទៅអត់មានលុយបង់ឲ្យគេ បងប្អូនបើសិនបើបងប្អូនបានឃើញភិនភាកបុគ្គលរូបដូចដែលខ្ញុំដាក់បង្ហាញនៅលើព័ត៌មាននេះសូមបងប្អូនជួយតាក់ទងទៅសមត្ថកិច្ចដែលនៅជិតមូលដ្ឋានបងប្អូនឬក៏បងប្អូនអាចធ្វើការតាក់ទងទៅរកអ្នកប្តីប្រពន្ធគាត់ឬមកក៏ខ្ញុំក៏បានដែរដើម្បីខ្ញុំរាយការណ៍បន្តទៅសមត្ថកិច្ចដោយសារតែបុគ្គលនេះបានធ្វើការខ្ចីម៉ូតូបងប្រុសទៅទិញអីហូបមួយផ្លែតហើយអត់បានយកមកវិញទេគឺបានព្យាយាមយកទៅធ្វើការរត់គេចបាត់សមោសូនឈឹងមកទល់ពេលនេះគឺបាត់តាំងពីក្នុងថ្ងៃទី23ខែ7មកម្លេះអញ្ចឹងជុំវិញនឹងព័ត៌មាននេះខ្ញុំបានមិនមានអ្វីច្រើនទេគ្រាន់តែចង់ជម្រាបឲ្យបងប្អូនបានដឹងថាបងប្រុសបងស្រីពីអ្នកប្តីប្រពន្ធគាត់ត្រូវបានគេហៅថាអ្នកធ្វើការជាមួយគ្នារាប់អានធ្វើការយកម៉ូតូគាត់ទៅបាត់ដោយសន្យាថាខ្ចីទៅទិញអីហូបមួយផ្លែតណាហើយមកទល់ពេលនេះគឺបាត់រហូតតែម្ដងអញ្ចឹងព័ត៌មាននេះគឺសបផ្សាយទី1ចង់ផ្ដាំផ្ញើទៅដល់បុគ្គលដែលបានយកម៉ូតូនេះឲ្យបានឃើញរីឯទី2គឺសូមទទូចទៅដល់សមត្ថកិច្ចគ្រប់លំដាប់ថ្នាក់សូមឲ្យលោកមេត្តាជួយពង្លឿននៅក្នុងការតាមដានឬមកក៏ស្រាវជ្រាវរកជនសង្ស័យដែលបានយកម៉ូតូរបស់គាត់បងប្អូនជាទីមេត្រីជុំវិញនឹងព័ត៌មាននេះសម្បត្តិមាសសារ៉ាមាត់ហានពីត្រង់មិនមានអ្វីច្រើនទេគ្រាន់តែចង់ជម្រាបជូនទៅដល់ពុកម៉ែបងប្អូនឲ្យបានដឹងនិងជ្រាបជាព័ត៌មានតែប៉ុណ្ណេះប្រសិនបើមានអ្វីបន្ថែមជុំវិញនឹងព័ត៌មាននេះសម្បត្តិនឹងធ្វើការ update ក៏ដូចជារាយការណ៍នៅព័ត៌មានជូនទៅដល់ពុកម៉ែបងប្អូនឲ្យបានដឹងនិងជ្រាបជាបន្តបន្តទៀតសម្បត្តិមាសសារ៉ាក៏សូមអរគុណនិងសូមគោរពលាម្សៅស៊ុបមនសញ្ញាចាមត្រូបេកឆ្ងាញ់ចង់បានម្ហូបឆ្ងាញ់កុំភ្លេចប្រើប្រាស់ប៊ីចេងសញ្ញាចាមត្រូបេកតំណាក់តំនងតំណាងចែកចាយបន្ត។